អ្នកស្រីយ៉ាងម៉េចហ្នឹងខ្ញុំជិះបានណាកែវអញ្ចឹងលោកស្រីទៅអង្គុយសិនទៅណាចាំខ្ញុំខោទៅលោកខេមរ៉ាឲ្យណាហ្អូគឺអ្នកស្រីបុសបាឈឺណាលោកខេមរ៉ាពីម្សិលមិញនេះគាត់មិនបានគេងហើយក៏មិនបានញ៉ាំអីទៅធ្វើឲ្យគាត់នេះប៊ីនឹងដួលបោកក្បាលទៅនឹងអត់ទៅហើយព្រោះតើបានខ្ញុំទៅជួយទប់ទាន់ខំអីមិនដឹងជាយ៉ាងម៉េចទេបុសបាមួយចលើណាកែវបុកបាច្រាំណាណាឬរបស់ស្វាយងាយទេណាកុំចេះដឹងពេកបើតើតើលើអញ្ចឹងហើយណាបងព្រោះអ្នកស្រីបងស្បានេះគ្រប់ពេលដែលលោកខេមរ៉ាមកដល់ផ្ទះនេះដូចជាលះហិតលះហៃដល់ហើយខ្ញុំដូចជាអាណិតអ្នកស្រីណាអូខេមរ៉ាអាយប្រញាប់តើណាគឺយើងប្រញាប់ទៅមើលបងស្បាបងស្បាមិនសិនស្រួលខ្លួនអ្ហាបងស្បាមិនស្រួលខ្លួនខេមរ៉ាអើមិនស្រួលខ្លួនឈឺក្បាលមើលមុខឬក៏ក្តៅខ្លួនមិនជាស្ត្រីច្បាស់ណាស្បាបងមកដល់ហើយបងខ្លាចអូនកាច់ច្រើនហើយធ្វើឲ្យប្រេះដែរហើយបងសុំទោសរឿងការពិគ្រប់មិញដែលបងបានខកត្រឡប់មកនេះបងត្រឡប់ទៅវិញទៅបងត្រឡប់ទៅនៅជាមួយនឹងក្រុមគ្រួសាររបស់បងវិញទៅមកស្បាយហេតុអីក៏អូននិយាយបែបហ្នឹងឡានកញ្ញាខូចហើយគេត្រូវជួយកូនទៅរៀនបងគ្រាន់តែជួយពួកគេទៅហើយបងក៏ប្រញាប់ត្រឡប់មករកអូនវិញបងមិនចាំបាញ់និយាយអីច្រើនទេឆាប់ត្រឡប់ទៅវិញទៅឆាប់ទៅបងស្បាយនេះអូនកាត់អីទៀតហើយពេលនេះបងមានអារម្មណ៍ថាបងធំធាត់នឹងខ្លួនឯងខ្លាំងព្រោះរាល់ពេលដែលបងធ្វើអីមិនត្រូវចិត្តតតទៅសោះសូម្បីតែមួយមុខបងមិនបានធ្វើអីខុសទេបងខេមរ៉ាអូនទេជាអ្នកធ្វើខុសដែលមិនព្រមទទួលស្គាល់ការពិតនៃខ្លួនឯងនេះបងមានរឿងអីទេក៏អត់អមមានទេប្រកបជាមានកញ្ញាគេបានផ្លាស់ប្ដូរតាំងពីគេត្រឡប់មកពីខេត្តកំពតមកម្ល៉េះបងក៏អត់ដឹងដែរបងបងមានរឿងអីបងអាចប្រាប់ខ្ញុំបានណាបងដឹងអត់ថាខ្ញុំពិតជាស្រឡាញ់បងខ្លាំងណាទោះបងចង់បានអីក៏អូនព្រមលះបងឲ្យបងគ្រប់បែបយ៉ាងដែរអូនសុំពីបងវិញតែម្យ៉ាងឲ្យបងឃើញពីតម្លៃរបស់អូនអូនសុំបងណាវាមិនមានអ្វីច្រើនទេកញ្ញាគេចង់សុំលែងដែរ
្រហែលជាគេចង់រៀបការជាមួយនឹងលោកនេះហៀងប៉ុន្តែលើកនេះបងជាអ្នកមិនព្រមបងត្រូវការត្រឡប់ទៅយកចិត្តកញ្ញាវិញនិញជាច្បាប់នៃការផ្លាស់ប្ដូរមែនអត់បើបងចង់ធ្វើបែបនេះអូននឹងធ្វើតាមចិត្តបងអូននឹងចាំថ្ងៃដែលបងត្រឡប់ទៅយកចិត្តកញ្ញាវិញអូននឹងចាំមើលថាបងអាចរៀបរៀងគេបានឬក៏អត់បើសិនជាបងអាចរៀបរៀងគេបានរឿងលែងលះកញ្ញាគេគ្រាន់តែនិយាយដើម្បីទាមទារការចាប់អារម្មណ៍ពីបងប៉ុណ្ណោះមកស្បាននេះអូនយើងជិញផ្ចិតមែនអត់បងកំពុងតែប្រច័ណ្ឌកញ្ញាបងកំពុងតែហួងហែងគេបងកំពុងតែចាំឈ្នះទើបបងធ្វើអ្វីអ្វីគ្រប់យ៉ាងដើម្បីយកចិត្តកញ្ញាឲ្យមករស់នៅជាមួយនឹងបងវិញមកស្បាយបងចង់សុំពេលអូនវិញបងចង់ធ្វើការពិសោធន៍ខ្លួនបងនិងកញ្ញាថាពួកយើងត្រូវការអីអពិតប្រកបបងចង់ឲ្យពួកយើងមានភាពជឿជាក់ទៅពេលក្រោយទេបានអូនយល់បងមិនចាំបាច់បារម្ភពីអូនទេអូននឹងរងចាំថ្ងៃដែលបងត្រឡប់ទៅយកចិត្តកញ្ញាវិញហើយនឹងរងចាំកញ្ញាលែងលះជាមួយបងយ៉ាងពិតប្រាកដឬបើកញ្ញាមិនលែងលះជាមួយនឹងបងមានន័យថាកញ្ញាគេបោកបងវាអាចតែរត់ចង្គីមកគឺគេបានអស់សង្ឃឹមមកលើបងហើយក៏មានលោកលីហៀងចូលមកលោកលីហៀងមានអ្វីគ្រប់បែបយ៉ាងគេអាចមើលថែកញ្ញាល្អជាងបងគ្រាន់តែបងគ្រាន់តែបងនៅមិនទាន់ព្រមឡើយទេតាមធម្មតាគេគឺជាក្មេងដែលទទួលខុសត្រូវខ្លាំងណាស់ហើយបើសិនជាគេឈឺគេប្រកាសជាប្រាំសំជីសាតាក់តោបាទអរគុណចា
ជំរាបសួរលោកលីលៀនបាទជំរាបសួរសុខប្រាសខ្លាំងណាស់ដែលលោកមកដល់ផ្ទះខ្ញុំថ្ងៃនេះគឺខ្ញុំមានបំណងយករបស់មកផ្ញើលោកជំទាវម៉ារ៉ានីអូចាសូមអរគុណហើយក៏ចង់សួរសុខទុក្ខនាងដាវិការផងពេលនោះលោកជំទាវមកលឿនពេកមិញខ្ញុំរៀបចំអីវ៉ាន់គឺមិនទាន់ចាសូមចេញអង្គុយបាទអរគុណនាងខ្ញុំក៏សូមអរគុណមីរបស់លោកខ្លាំងណាស់ហើយនាងខ្ញុំក៏សូមទោសលោកលីហៀងផងដែរដែលនាងខ្ញុំនឹងកូនស្រីធ្វើឲ្យលោកអស់សុបាយរត់ចោលនាងដាវិការនោះអូគឺគេនៅខាងលើឯណោះគេងោទៅគេត្រឡប់មកភ្នំពេញមុនតែដល់ពេលគេត្រឡប់មកថ្ងៃនេះគេបានប្រាប់ខ្ញុំថាគេមានអារម្មណ៍សោកស្ដាយខ្លាំងណាស់តែគេខ្វះសុជីវធម៌ជាមួយនឹងលោកលីហៀងហើយនាងខ្ញុំនេះចិញ្ចឹមកូនកម្រើកចិត្តជ្រុលតែធ្វើឲ្យគេបកកាយងក់ងោសឹកគំថាលោកលីហៀងមិនបកកាយប្រកាន់ទេណាបាទអត់អីទេពីមុនមកខ្ញុំក៏ធ្លាប់ជាក្មេងដែរខ្ញុំយកច្បាស់ណាស់ពីបញ្ហានេះមកស្ដាប់បែបនេះហើយក៏សប្បាយចិត្តបាទអញ្ចឹងនៅញ៉ាំអាហារពេលព្រឹកជាមួយគ្នាសិនណាបាទដល់ក្ដីរីងនាងដាវិការលោកជំទាវឲ្យនាងខ្ញុំមកតាមនាងទៅផ្សារបាយផលមកនាងដាវិការគាត់ជួយលោកបាក់ណានៅលោកស្រីបើសិនជានាងដាវិការពេញលោកខ្ញុំមិនហេតុរំខានទេខ្ញុំគ្រាន់តែចង់ដឹងថានាងដាវិការសុបាយចិត្តនោះខ្ញុំក៏សុបាយដែរបើអញ្ចឹងខ្ញុំដូចអស់កាយខ្ញុំលាទៅវិញអូមិនបានទេមិនបានទេមិនអាចព្រៀបទៅជាមួយនឹងកូនមកបានទេ